បាទសួស្តីបងប្អូនសិស្សថ្នាក់ទី12ទាំងអស់គ្នាថ្ងៃនេះយើងចូលមកដល់ limit មួយទៀតអញ្ចឹងគេមានកុយស្មើនឹង limit x ខិតជិត a នៃកូស x ដកកូស a ចាយឲ្យ sin x ដក sin a នេះគឺជារូបមន្តដែលយើងត្រូវអនុវត្តមាន2នឹងទេអញ្ចឹងដើម្បីគណនាវាគេបានកុយរបស់យើងនេះយកវាមកអនុវត្តតែម្ដងមកអញ្ចឹងយើងបាន limit x ខិតជិត a នៃអញ្ចឹងនៃយើងដាក់តាមរូបមន្តគេមកដក2ដក2ដក2 sin នៃមុំ p ដកគុយអញ្ចឹងអានេះយើងចាប់ទុកថានេះ p អានេះគុយអញ្ចឹងដាក់មក sinในมุม x ดอก a จ่ายที่2คูณ1 sin ในมุม x บวก a จ่ายที่2ปานนั้นអញ្ចឹងចូលមកដល់រូបមន្តស្នេហ៍នេះម្ដងមើលរូបមន្តស្នេហ៍ទាំងអស់គ្នាចឹង sin p ដក sin គុយស្មើ2ដង sin នៃមុំ p ដកគុយចាយជា2គុណនឹង cos នៃមុំ p បូកគុយចាយជា2អញ្ចឹងយើងអនុវត្តតាមគេហ្នឹងមកអញ្ចឹងយើងដាក់មក2ដង sin មិនបាច់ស្អីទេ sin នេះមានហើយអញ្ចឹងគុណនឹង cos នៃមុំ x បូក aចាយជា2អញ្ចឹងប៉ណ្ណឹងអញ្ចឹងមកដល់ត្រឹមចំណុចនេះអញ្ចឹងអ្នកទាំងអស់គ្នាឃើញហើយថាតម្លៃដែលធ្វើឲ្យវាខិតរកសូន្យទាំងភាគបែកទាំងភាគយកគឺសនេះនិមុំ x ដក a ចាយជា2នេះអញ្ចឹងយើងសម្រួលវាចោលទៅអញ្ចឹងសញ្ញាដកនេះខ្ញុំច្រានចេញមកខាងក្រៅអញ្ចឹងខ្ញុំបានដក limit x ខិតជិត aអញ្ចឹងនៃអញ្ចឹងកាលណាខ្ញុំសម្រួលវាចោលមកសល់ sin នៃមុំ x បូក a ចាយឲ្យ x បូក a ចាយជា2ចាយឲ្យ cos នៃមុំ x បូក a ចាយជា2អញ្ចឹងអនុគមត្រីកោណមានអ្នកទាំងអស់គ្នាដឹងហើយថា sin នេះលើ cos គឺវាស្មើអីតង់សង់អញ្ចឹងយើងដោវាទៀតទៅអញ្ចឹងវាបានទៅជាតង់សង់នៃមុំ x បូក a ចាយជា2ចាយជា2អញ្ចឹងយើងបានកុយរបស់យើងស្មើនឹងអញ្ចឹងយើងជួសវាចូលទៅអញ្ចឹងបានដកតង់សង់អញ្ចឹងកណា x ខិតរក a អញ្ចឹងអានតម្លៃ x ចុះដល់ a a បូក a វាបាន2 2a អញ្ចឹង2សម្រួល2វាបានតង់នៅមុំ a អញ្ចឹងតម្លៃ limit នេះគឺស្មើដកតង់ a អញ្ចឹងដូចនេះគុយរបស់យើងស្មើដកតង់ a ជាចម្លើយនៃ limit អញ្ចឹងអ្នកទាំងអស់គ្នាដើម្បីដោះស្រាយវាបានអ្នកទាំងអស់គ្នាត្រូវតែតន្ទិញរូបមន្តវាឲ្យចាំមិនថាធ្នូរូបមន្តមុំដប់រូបមន្តកន្លះមុំរូបមន្តផលបូកផលដកនេះត្រូវតន្ទិញឲ្យចាំទើបអាចដោះស្រាយវាបានអញ្ចឹងខ្ញុំមានកន្លែងណាមិនយល់អ្នកទាំងអស់គ្នាអាចcommand so bad